ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនហើយថ្ងៃនេះចុះមកក្រោមធ្វើនំផែនខេកនេះឲ្យកូនស្វាញ៉ាំហើយម្សៅផែនខេកនេះស្រួលទេណាបងប្អូនយើងគ្រាន់តែដាក់ទឹកទៅឬក៏ដាក់ត្រដាស់គោទៅហើយយកឲ្យមានថែមថយអីទៀតទេហើយខ្ញុំអត់បានវាស់វែងអីទេបងប្អូនលាយស្មានរដងស្មានហើយខ្ញុំដាក់ម្សៅប្រពន្ធនឹងមកប៉ុន្តែដោយសារខ្ញុំចង់ឲ្យមានប្រូតេអ៊ីនអីខ្លះខ្ញុំថែមពងមាន់មួយនៅក្នុងនឹងដែរហើយបន្ទាប់មកយើងវាយឲ្យម្សៅនិងពងទានឹងហើយខ្ញុំថែមទឹកដោះគោបងប្អូនអាចដាក់ទឹកដោះគោក៏បានដាក់ទឹកធម្មតាក៏បានប៉ុន្តែខ្ញុំដាក់ទឹកដោះគោហើយខ្ញុំថែមទឹកបន្តិចខ្ញុំអត់ដែលវល់ទឹកវល់អីទេបងប្អូននេះខ្ញុំចំណាំតែពេលដែលខ្ញុំវាយវាទៅម្សៅវាបានប្រពន្ធនឹងគឺវាល្មមហើយហើយបន្ទាប់មកខ្ញុំដាក់ខ្ទះបើកភ្លើងបន្តិចហើយមុនដំបូងខ្ញុំដាក់ប្រេងបន្តិចឬក៏បារើប៊ឺបន្តិចក៏បានដែរតែម្សៅនោះបើយើងមិនបាច់ចាំដាក់ខ្លាញ់ឬក៏ប៊ឺក៏បានដែរវាអត់ជាប់នឹងខ្ទះយើងទេហើយឥឡូវនេះខ្ញុំចាប់ផ្ដើមចាក់ហើយខ្ញុំអាចចាក់ធំពេកទេបងប្អូនចាក់តែប៉ុណ្្នឹងឯងដើម្បីលមោមកគាត់ញ៉ាំម្នាក់ឯងមួយណាហើយនេះបានមកសទុះបងប្អូនមើលឡើងនឹងប៉ោងហើយខ្ញុំចាប់ដើមត្រឡប់ឯពូខាងមួយទៀតរៀងក្រហមម៉ោមហើយតែតលាក់រៀងខ្លាំងតែរៀងខ្ទាតឯកន្លែងនោះបន្តិចហើយនំផែនខេកនឹងស្រួលជានេះបងប្អូនអត់យូរទេតែមួយផ្លេតឆ្អិនហើយងាយសម្រាប់អាហារពេលព្រឹកយើងស្រួលហើយបើយើងជៀនវាយពងមាន់ scramble egg អាពងទាជៀនយើងដុំទៅហើយឬក៏យើងមានសោះសេកឬមានបេកិនអីយើងញ៉ាំជាមួយនឹងទៅឆ្ងាញ់ហើយជៀននេះបងប្អូនបានមកចានហើយហើយមិញដាក់ឲ្យកូនទូចញ៉ាំមួយឥឡូវចាំមើលសួរគេមើលឆ្ងាញ់ឯអត់ញ៉ាំអត់ញ៉ាំអូនចូលចិត្តទេចូលចិត្ត What do you say? Thank you អូខេបងប្អូនអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនច្រើនមែនទែនសម្រាប់ការទស្សនាអូខេចាំជួបគ្នានៅថ្ងៃក្រោយទៀតអូខេអរគុណច្រើនជម្រាបលា